សំណួរច្រើនទៅថាលោកមកព្យាបាលស្បែកមុខនឹងខុសវិន័យសង្ឃអត់ហើយអ្នកកំពុងទស្សនានឹងយល់ថាយ៉ាងម៉េចដែរបើសម្រាប់ខ្ញុំជាគ្រូពេទ្យព្យាបាលគឺវាអត់មានខុសវិន័យអីទេព្រោះថាការព្យាបាលស្បែកមុខនឹងក៏ជាសុខភាពមួយដែរ អ្នកដែលនិយាយថាខុសនឹងក៏អត់តបានជួបប្រទេសខ្លួនឯងប៉ុន្តែបើសិនជាគាត់បានមកជួបលក្ខណៈបែបនេះគាត់នឹងមានអារម្មណ៍ថាការព្យាបាលស្បែកមុខនឹងជាការចាំបាច់ហើយនេះខ្ញុំក៏សូមកម្មាទោសពីលោកប្អូនព្រោះឯងខ្ញុំបានសុំថតវីដេអូរបស់គាត់ហើយក៏គាត់អនុញ្ញាតឲ្យថតដើម្បីយកទុកជាឯកសារក៏ដូចជាទុកជាវីដេអូដើម្បីប្រាប់ទៅអ្នកទាំងអស់គ្នាថា ការកើតមុននឹងមិនមែនជារឿងធម្មតាទេបើសិនជាក្នុងករណីដែលមុខគាត់ឡើងខ្ទុះបែបនេះនរនេះអាចមើលបានណាមុខគាត់នេះមិនមែនមានតែមុនកោពេមុនគាត់គឺឡើងរលាកពេញតែមុខតែម្ដងហើយស្បែកមុខគាត់ឡើងរលួយដុំដុំឡើងជាខ្ទុះហើយបើសួរតាមព័ត៌មានដែលខ្ញុំសួរគាត់ទៅគឺគាត់មានលក្ខណៈថាឈឺចាប់ក្តៅពេញមុខហើយពេលខ្លះគាត់មានអាការៈឈឺពើតៗហើយក្តៅខ្លួនទៀត នៅនេះត្រូវដឹងថាអញ្ចឹងមុនក៏ជាជំងឺប្រចាំកាយមួយដែរអញ្ចឹងបើសិនជាការកើតមុននឹងត្រូវការហៅគ្រូពេទ្យព្យាបាលឲ្យបានត្រឹមត្រូវព្រោះថាបើសិនជាយើងអត់បានព្យាបាលឲ្យបានត្រឹមត្រូវវាអាចបង្កលក្ខណៈទៅជាគ្រោះថ្នាក់អាចដល់អាយុជីវិតផងដែរនៅពេលដែលវារលាកខ្លាំងវាមានមេរោគចូលច្រើនវាអាចចូលទៅដល់ក្នុងឈាមអញ្ចឹងវាអាចទៅជាការបង្ករោគក្នុងឈាមវាអាចគ្រោះថ្នាក់ដល់អាយុជីវិតហើយសម្រាប់លោកប្អូនក៏គាត់មិ
គាត់ទាំងថ្នាំលេថ្នាំលាបសាប៊ូដុសមុខនិងសេវាកម្មញិចមុនរហូតដល់ជាហើយសម្រាប់អ្នកញិចមុនក៏មានគ្រូពេទ្យផងញិចមុនជូនគាត់ផងដែរ